បាត់បំពេកំណាបសោតបែបបំពេកំណាបអូសត្វមនព្រៃលងាវអីលងាវអីក្បែរអាស្រមយឺក្រើស្នាអោក្រើស្នាយឺក្រើស្នាអោមៀងមុំកូនអើយកុំយំម្ដាយនៅម្ដាយនៅអោបំពេអោសត្វនរៃងើហើយចុះដល់យំអីយំអីក្បែរអាស្រមយើក្រើស្នាអោក្រើស្នាយើក្រើស្នាអោមៀងមុំកូនអើយកុំយំម្ដាយនៅម្ដាយនៅអូនិងទេអបៃបកអើយហើយចុះដល់ផ្លុំអីផ្លុំអីក្បែរអាស្រមយើក្រើស្នាអោក្រើស្នាយើក្រើស្នាអោមៀងមុំកូនអើយកុំយំម្ដាយនៅម្ដាយនៅថ្នមបំពេអាអើអើយកូនអើយកុំយំម្ដាយនៅម្ដាយនៅថ្នមបំ